មេ មេ មេមេថាមានដំណើរកំសាន្តមួយឆ្នាំក្រុមហ៊ុនម៉ាក់អ៊ីមេថាទៅលេងណាមេទៅកោះទៅក្រុងមេ ខ្ញុំដំណើរកំសាន្តនេះផង បាក់ក្រុមហ៊ុនរបស់មេមានណាដំណើរកំសាន្តមួយឆ្នាំមកគាត់លេង គឺមានហ្មងមេ ឆ្នាំមេទៅកោះរងមេទៅកោះរងទៅថតអាដើមឈើអាដើមឈើឲ្យតន់ត្រែនគេមេយើងថតប្រមូលផលម៉ាក់អ៊ីយើងផង ជីវិតខ្ញុំខ្ញុំសប្បាយធ្វើការខ្ញុំបានធ្វើការក្រោមខ្ញុំសប្បាយ យើងមកវាកំសាន្តវិញយើងធ្វើការធម្មតាយើងឡើង stress មេយើងឡើង ខ្ញុំ stress ដើរលេងច្រើនកើតទុក ធម្មតាមេការងារឲ្យយើង stress យើង stress ច្រើនដើរលេងឥឡូវយើងចង់លេងហើយយើងបានទៅហើយមកវិញយើងទៅលេងធ្វើការកាន់តែរីកចម្រើនកាន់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 ធំហ្នឹងមេ ដើមឈើចាំស្នេហ៍ ដើមឈើអានោះគេពងតន់ត្រែនមេនៅនៅកោះរងមេថត ហើយ នៅ មានតែ នោះខ្ញុំស្រឡាញ់ មួយដើមឈើខ្ញុំមកទៅឯង អត់ទេសិនមានម្ដងទៅនេះខ្លួនខ្ញុំគឺ តែកោះរងទៅអី ថតតន់ត្រែនណាថៃគឺអញប្រាប់ពីគុណម្ដងឯងចង់ទៅលេង ខ្ញុំ កោះរង សន្យាមួយគ្រួសារខ្ញុំថាទៅលេងកោះរងនោះ សន្យាគ្រួសារ មានសន្យាមួយគ្រួសារតែ សន្យាគ្រួសារប៉ុន្តែមកដាក់បន្ទុកឲ្យខ្ញុំ អត់ទេមេខ្ញុំមានដំណើរកំសាន្តដដែលមេសម្រាប់ឆ្នាំ បង្ហាញប្រភពផលិតច្បាស់លាស់ពីរោងចក្រប្រទេសកូរ៉េហូបក្នុងបរិមាណត្រឹមត្រូវមិនបារម្ភបញ្ហាពុកឆ្អឹងទទួលស្គាល់ដោយក្រសួងខ្មែរនិងកូរ៉េរួចរាល់ព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ប៊ីចេងម៉ាអ៊ីជាប៊ីចេងសុវត្ថិភាពសុខភាពសម្រាប់ពុកម៉ែបងប្អូនប្រើប្រាស់ចំណុះ2ខាំកន្លះតម្លៃត្រឹមតែ10000រៀលរីឯចំណុះកន្លះគីឡូតម្លៃត្រឹមតែ15000រៀលតែប៉ុណ្ណោះ អាបងឯង មេបើម៉ែប្រាប់ថាបើកូនឯងបានទៅលេងសមុទ្របានទៅលេងកោះរងទៅលេងទៅជាស្រ័យជាស្រ័យបាទ បាទបាទមេ អានេះស្រែងអានេះរហូតដល់កន្លែងស្អាតស្អាត បាទ រហូតដល់កោះរងហើយបងទៅនេះបងតែបងទៅសាំងកពូហ្មងតាស្រែងហើយទៅ គួរចំណាយលុយវាច្រើនពេកចំណាយលុយក្រុមហ៊ុនច្រើនសំខាន់ព្រមកោះរងមេអត់អត់អត់ចំណាយម៉ាក់មេនោះមេមេសុំស្នាមេមេជប់លៀងក្រុមហ៊ុនម្នាក់ឆ្នាំមេទៅកោះរងមេទៅលេងឲ្យឈើឈើតន់ត្រែនគេមេ ខ្ញុំបានជាស្រ័យ មេសុំវមេខ្ញុំចង់ទៅណាខ្ញុំចង់ទៅមែនតើមកគេទៅគេថតមកខ្ញុំសប្បាយខ្ញុំរំភើបមេខ្ញុំជួយឡាត់ជួយ share គេរហូតមេ យល់ទេ មេមេទៅអត់មេទៅអត់ អត់ចុំមិនបានតម្លៃដើមឈើងាប់ដើមឈើខ្ញុំសងណាណា អត់មកសោះសំខាន់តើមេទៅលេងកោះរងមកខ្ញុំចូលទៅដាក់ឈើហ្នឹង អត់ទេដើមឈើខ្ញុំនឹងធំដើមធំ1000អស់លោកអៃរីលុយមកសងដើមឈើខ្ញុំវិញ ដើមឈើងាប់ហើយហ្នឹង អត់ទេងាប់ទៅមកឃើញពួកយើងឡើងហ្នឹងងាប់ងាប់យូរហើយអត់ទេងាប់មិញខ្ញុំកន្លែងឃើញងាប់មិញហ្នឹងអត់ទេងាប់មិញសងដើមឈើ ងាប់មិញដាក់ឈើងាប់លួយតើ អត់ទេ មើលស្រុកវាស្រុកងាប់ហើយតើ ឡើងងាប់មិញធ្វើពួកយើងឡើងខ្ញុំ ពួកឯងងាប់ ស្ងាត់មុនដល់ ចុះមកពួកឯងពួកឯងឡើងដើមឈើមិនគាត់ដើមឈើមិនអស់ហើយពួកឯងងាប់ អត់ទេទៅទៅទៅទិញដើមឈើសងខ្ញុំវិញ ទេពួកនោះឯងចុះលឿនពួកឯង អត់ទេទៅទិញដើមឈើសង ធ្វើកាត់ធ្វើកាត់ឆ្នាំនេះយើងបាច់ញិតដើរជួយលឿនមិន អត់ទេបាច់ទេទៅទិញដើមឈើសងខ្ញុំវិញ មានជួយលឿនមិនឆ្នាំនេះយើងធ្វើការហូតបាច់ខាត់សម្រាប់ទៅទៅ អត់ទេ ទៅទៅអស់គ្នាណាអត់ធ្វើការហូតបាច់ធ្វើការធ្វើការបាច់លេង ទៅ ទៅ ទិញធ្វើម៉េចឲ្យបានខៀវស្ងាត់ដល់វិញចេញ វាងាប់បាត់ហើយ ទឹកងាប់មិញឡើងផ្លាច់ ងាប់ទូហើយ ខ្ញុំគ្រាន់តែឃើញអង្គុយបាច់ប្រែពណ៌ខ្លះ ងាប់ងាប់យូរងាប់យូរមេ បាច់ចឹង ងាប់យូរតើបាន អត់ទេ មេឲ្យទិញមិនថ្លៃមក បាយឡើងខ្ញុំឡើងដែរ ខ្ញុំមិនលុយណា ខ្ញុំប្រាប់ពីហើយឥឡូវមិនមិនបាច់ចងឥឡូវទេដល់ខែខ្ញុំកាត់តែខែ1003នាក់ ខ្ញុំមាន ទៅទៅមិនដឹងទេ ចឹងមេទៅលេងកោះរងចឹងមេ អឺទៅលេងតែឯងទៅសងលុយតែខ្ញុំបានទេ ឆ្ងាញ់សុវត្ថិភាពសម្រាប់សុខភាពសូមប្រើប្រាស់ប៊ីចេងម៉ាក់អ៊ីអ៊ីបង្ហាញប្រភពផលិតច្បាស់លាស់ពីរោងចក្រប្រទេសកូរ៉េជាប៊ីចេងសុវត្ថិភាពសុខភាពសម្រាប់ពុកម៉ែបងប្អូនប្រើប្រាស់ទទួលស្គាល់ដោយក្រសួងខ្មែរនិងកូរ៉េរួចរាល់ព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ហូបក្នុងបរិមាណត្រឹមត្រូវមិនបារម្ភបញ្ហាពុកឆ្អឹងចំណុះ2ខាំកន្លះតម្លៃត្រឹមតែ10000រៀលរីឯចំណុះកន្លះគីឡូតម្លៃត្រឹមតែ15000រៀលតែប៉ុណ្ណោះ។